ដីនេះជាប្រភេទយន្តហោះប្លីនៅក្នុងឈុតនេះវាមានកូនឡាន2ហើយសម្រាប់យន្តហោះនេះគឺយើងមានសលេងយើងដាក់ថ្មមានភ្លើងមានសលេងហើយនេះយើងអាចលេងរបៀបលើកឡានបានច្រើនកន្លែងហើយនេះ packing 2ទៀតសម្រាប់តលេ